នាព្រឹកថ្ងៃទី2ខែកញ្ញាឆ្នាំ2019រដ្ឋបាលក្រុងបានរៀបចំវេទិកាផ្សព្វផ្សាយនិងពិគ្រោះយោបល់របស់ក្រុមប្រឹក្សាក្រុងពោធិ៍សាត់អាណត្តិទី3ស្ថិតក្រោមវត្តមានលោកសំរិទ្ធអេងប្រធានក្រុមប្រឹក្សាក្រុងលោកចាំនាងអភិបាលក្រុងពោធិ៍សាត់ដោយមានការអញ្ជើញចូលរួមពីសមាជិកសមាជិកាក្រុមប្រឹក្សាក្រុងក្រុមប្រឹក្សាសង្កាត់ប្រធានអនុប្រធានមន្ត្រីជំនាញខេត្តលោកមេភូមិចៅសង្កាត់វាគ្មិននិងបងប្អូនប្រជាពលរដ្ឋនៅសង្កាត់ស្វាយអាត់សរុប105នាក់អង្គវេទិកានេះប្រព្រឹត្តទៅដោយយោងតាម1ច្បាប់ស្ដីពីការគ្រប់គ្រងរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌ2ច្បាប់ស្ដីអំពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាខេត្តក្រុមប្រឹក្សាក្រុងក្រុមប្រឹក្សាស្រុកនិងក្រុមប្រឹក្សាខណ្ឌ3អនុក្រឹត្យលេខ216អណក្របកស្ដីពីដំណាក់ដំណងការងាររបស់ក្រុមប្រឹក្សានិងគណៈអភិបាលលោកសំរិទ្ធអេងប្រធានក្រុមប្រឹក្សាក្រុងបានថ្លែងថារាជរដ្ឋាភិបាលបានណែនាំដល់រដ្ឋបាលថ្នាក់ក្រមជាតិតាមរយៈការចេញអនុក្រឹត្យសេចក្តីសម្រេចសេចក្តីណែនាំនិងសេចក្តីជូនដំណឹងផ្សេងៗក្នុងគោលបំណងដើម្បីឲ្យក្រុមប្រឹក្សានិងគណៈអភិបាលក្រុងស្រុកអនុវត្តទូនាទីភារកិច្ចបម្រើសេវាសាធារណៈជូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានឲ្យបានទាន់ពេលវេលានិងសមស្របតាមសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋរាល់បញ្ហាប្រឈមនានារបស់ប្រជាពលរដ្ឋគឺក្រុមប្រឹក្សាក្រុងទាំងអស់ត្រូវចេះចែករំលែកគ្នាចុះតាមសង្កាត់និងសហការជាមួយក្រុមការងារភូមិដើម្បីធ្វើដំណោះស្រាយរាល់កិច្ចការទាំងអស់ឲ្យបានសមស្របទៅតាមផ្លូវច្បាប់លោកបានថ្លែងបន្តទៀតថាបញ្ហាដែលតែងតែកើតមានឡើងជាបន្តបន្ទាប់ក្នុងមូលដ្ឋានដូច្នេះហើយស្របតាមអនុក្រឹត្យលេខ216គឺក្រុមប្រឹក្សាត្រូវធ្វើវេទិកាសាធារណៈរបស់ខ្លួនឲ្យបានយ៉ាងតិចមួយឆ្នាំម្ដងនៅរៀងរាល់ខែមិថុនាដែលវេទិកានេះបានផ្ដល់ឱកាសឲ្យប្រជាពលរដ្ឋបានបញ្ចេញមតិយោបល់សំណូមពរនិងបញ្ហាប្រឈមនានាដែលមាននៅក្នុងមូលដ្ឋានជូនដល់អង្គពិធីដើម្បីធ្វើការដោះស្រាយបន្ទាប់មកលោកក្រូចសុខុនអភិបាលរងក្រុងពោធិ៍សាត់ក៏បានអានរបាយការណ៍សង្ខេបស្ដីពីសមិទ្ធផលសម្រេចបាននិងបញ្ហាប្រឈមនានាការអនុវត្តកម្មវិធីវិនិយោគ3ឆ្នាំរំកិលចំណូលនិងចំណាយឆ្នាំ2018-2019របស់រដ្ឋបាលក្រុងជូនដល់អង្គពិធីទាំងមូលបានជ្រាបរួចមកក្នុងឱកាសនោះដែរប្រជាពលរដ្ឋលោកមេភូមិចៅសង្កាត់ក៏បានលើកសំណួរនិងសំណូមពរសរុបមានចំនួន16ផ្ទាល់មាត់មានចំនួន10សំណួរនិងតាមលិខិតចំនួន6សំណួរអ្វីដែលប្រជាពលរដ្ឋបានលើកឡើងមាននៅក្នុងមូលដ្ឋានដូចជាបញ្ហាហេដ្ឋារចនាសម្ព័ន្ធរូបវន្តអគ្គិសនីសន្តិសុខទឹកស្អាតដីធ្លីអណ្ដូងទឹកនិងបញ្ហាប្រឡាយនរលសំណួរនិងសំណូមពរត្រូវបានវាគ្មិននិងលោកអភិបាលក្រុងបកស្រាយបំភ្លឺទទួលបានលទ្ធផលល្អប្រសើរប៉ុន្តែនៅរាល់បញ្ហាមួយចំនួនដែលមិនអាចដោះស្រាយរួចក្រុមការងារយើងនឹងត្រូវដាក់ជូនទៅឯកឧត្តមអភិបាលខេត្តនិងថ្នាក់ជាតិដើម្បីធ្វើការដោះស្រាយបន្តទៀត